ជាផលិតផលតបកែសាកទឹកដែលដកតាមរូបសម្បត្តិអសុរកុរ៉ានមានគុណសម្បត្តិយ៉ាងមហាសាលជួយបំបាត់អាការៈឈឺក្បាលពលមុខជំងឺរួយទឹកក្រពុំជួយជំរុញ